បាទគោរពជំរាបសួរដល់បងបងប្អូនប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាបងបងប្អូនប្អូនកាបទពិសោធន៍ចំណេះដឹងផលិតផលបាទគឺថាមានទាំង3ព្រមគ្នានឹងទៅដោះស្រាយបញ្ហាសុខភាពនឹងបានជោគជ័យហើយក្រុមហ៊ុន EBC យើងមានទាំង3ប្រសិនបើបងបងប្អូនមានចំណាប់ចាប់អារម្មណ៍មកលើក្រុមហ៊ុន EBC អាចតាក់ទងមកកាន់ផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកាសសមាចម្ងាយ250ម៉ែត្រតាក់ទងទូរស័ព្ទ3ប្រព័ន្ធគឺ012 98 11 25015 98 11 25 088 98 11 25បាទលេខទូរស័ព្ទនៅក្នុងនឹងមានអស់ហើយណាបងប្អូនអាចមើលទៅហើយរាល់ទូរស័ព្ទទាំងអស់សុទ្ធតែមាន Telegram បាទក្រុមហ៊ុន EBC ដោយបងប្អូនបងអនបានជ្រាបហើយថាក្រុមហ៊ុនរបស់យើងគឺផ្ដោតទៅលើការផ្ដល់ចំណេះដឹងហើយចំណេះដឹងនោះគឺជាមូលដ្ឋានគ្រឹះសម្រាប់ឲ្យសុខភាពយើងល្អឬក៏ដើម្បីដោះស្រាយសុខភាពរបស់យើងឲ្យបានជោគជ័យដូច្នេះក្រុមហ៊ុន EBC យើងតែងតែផ្ដល់ចំណេះដឹងតាមរយៈប្រព័ន្ធ YouTube បងបងប្អូនប្អូនដែលមានបំណងចង់ចេះចង់ដឹងយល់ពីរឿងសុខភាពនេះគឺថាអាចអញ្ជើញចូលមើល YouTube ដែលមាន Channel របស់ក្រុមហ៊ុនគឺ EBC ពន្លឺសុខភាព EBC នឹងជាភាសាអង់គ្លេសឲ្យដកឃ្លាបន្តិចទៅអសរខ្មែរយើងវិញពន្លឺសុខភាពបាទអញ្ចឹងអាចចូលមើល YouTube ទៅវាយពាក្យថា EBC ពន្លឺសុខភាពទៅឃើញហើយបាទចង់ចេះចង់ដឹងស្វែងយល់ពីរឿងសុខភាពផ្នែកណាមួយជំងឺណាមួយគឺថាមាននៅក្នុងនឹងទាំងអស់បាទហើយកុំភ្លេចបានទស្សនាហើយស្វែងយល់ហើយជួយ Share តគ្នាផងចំណែក Facebook យើងមាន2 Facebook ទី1ឈ្មោះប៉ាងលីហៅអសរឡាតាំងហើយ Facebook មួយទៀតឈ្មោះប៉ាងយឿនចំណែក Page នឹងមាន3ពេកហ្នឹងគឺឈ្មោះដូច YouTube ដែរ EBC ពន្លឺសុខភាពបាទអញ្ចឹង EBC ពន្លឺសុខភាពនេះជាពេកផងជា YouTube ផងហើយពេកមួយទៀតឈ្មោះប៉ាងលីហៅអសរឡាតាំងហើយពេកមួយទៀតប៉ាងលីហៅ EBC អញ្ចឹងយើងមាន3ពេកមានទូរស័ព្ទ3ប្រព័ន្ធហើយមាន Facebook នឹង2ហើយ YouTube នឹង1បាទអាចតំណាក់តំណងមកប្រសិនបើបងបងប្អូនត្រូវការដោះស្រាយឬក៏សួរនាំតកតងសុខភាពបាទហើយថ្ងៃនេះខ្ញុំបាទក៏មានប្រធានបទពិសេសមួយទៀតតាមពិតប្រធានបទនេះបានជម្រាបជូនពីមុនហើយប៉ុន្តែថ្ងៃនេះជម្រាបជូនឲ្យបានលម្អិតជាងមុនបាទគឺជំងឺរលាកលំពេងបាទជំងឺរលាកលំពេងប៉ុន្តែមុននឹងចូលប្រធានបទក៏ក្រើនរំលឹកណាបងបងប្អូនប្អូនឲ្យបានជ្រាបបាទនៅទ្រឹស្ដីសុខភាពណាថ្នាំព្យាបាលជំងឺផ្លូវកាយដ៏ស័ក្តិសិទ្ធិបំផុតនោះគឺចំណេះដឹងរបស់ខ្លួនអំពីសុខភាពបាទបាននិយាយថាយើងមានបញ្ហាសុខភាពទាល់តែមានចំណេះដឹងបើសិនតែខ្វះចំណេះដឹងមានការលំបាកណាអញ្ចឹងថ្នាំដំបូងគេហ្នឹងគឺថ្នាំចំណេះដឹងនឹងដំបងបើកាលណាមានចំណេះដឹងកាន់តែច្រើនសុខភាពយើងកាន់តែឆាប់ជាហើយកាន់តែមិនឈឺណាបើយើងមានចំណេះដឹងយើងការពារហើយបើឈឺបន្តិចបន្តួចយើងបានដោះស្រាយរោគប្រភពត្រូវ
ណាបើសិនណាយើងអត់មានចំណេះដឹងទេចេះតែរកខុសរកខុយរកខុសរកខុយតែរហូតណាអានឹងមកពីការវិនិច្ឆ័យការស្វែងយល់របស់យើងវាអត់ត្រូវណាព្រោះសប្តាហ៍ថ្ងៃមានការដោះស្រាយសុខភាពនឹងគឺថាច្រើនណាប៉ុន្តែយើងត្រូវថ្លឹងថ្លែងណាឲ្យបានស៊ីជម្រៅហើយដើម្បីថ្លឹងថ្លែងឲ្យបានស៊ីជម្រៅនោះតើវាមានចំណេះដឹងនឹងឯងអញ្ចឹងបានតែចំណេះដឹងនឹងវាជារឿងសំខាន់សម្រាប់មនុស្សម្នាក់ម្នាក់ដូច្នេះបងបងប្អូនកុំភ្លេចណាចូលមើល YouTube ដើម្បីផ្ដល់ចំណេះដឹងដើម្បីទទួលបានចំណេះដឹងបាទអញ្ចឹងប្រធានបទថ្ងៃនេះត្រូវជម្រាបជូននេះគឺជំងឺរលាកលំពេងបាទដែលភាសាអង់គ្លេសប្រើពាក្យថា pancreatitis pancreatitis ខ្មែរយើងបកប្រែថាជំងឺរលាកលំពេងបាទជំងឺរលាកលំពេងនេះមានច្រើនតាកើតឃើញថាជាញឹកញាប់ចឹងដែរកន្លងមកក្រុមហ៊ុន ABC បានជួយអ្នកដែលមានជំងឺប្រភេទនេះច្រើនណាស់ឲ្យជាពីជំងឺណាដែលគាត់ដោះស្រាយកន្លែងផ្សេងផ្សេងនឹងអត់ជាហ្នឹងឲ្យគាត់បានស្វែងយល់អំពីក្រុមហ៊ុន ABC ក៏ឃើញថាមកដោះស្រាយនឹងជាអ្នកគ្រប់ទៅគ្នាហ្នឹងបាទអញ្ចឹងហើយបានឥឡូវនេះខ្ញុំបាទសូមលើកប្រធានបទនេះសារជាថ្មីឲ្យបានលម្អិតជាងមុនហើយឲ្យបងបងប្អូនប្អូននឹងបានយល់ឲ្យស៊ីជម្រៅបាទទៅលើជំងឺប្រភេទនេះហើយនឹងដំណោះស្រាយណាបាទអញ្ចឹងមុននឹងចូលទៅដល់ហ្នឹងយើងត្រូវយល់អំពីលំពេងនិងទីតាំងបាទព្រោះមានមនុស្សច្រើនណាស់ដែលឮតែពាក្យថាលំពេងលំពេងហ្នឹងប៉ុន្តែមិនដឹងថាសរីរាង្គមួយហ្នឹងវារបៀបម៉េចវានៅទៅណាឯណាអីវាមានលក្ខណៈបែបណាអីគឺថាភាកច្រើនមិនសូវដឹងទេណាដឹងឃើញតែពេលឈឺហ្នឹងឯងវាអត់ឈឺអត់ដឹងទេបាទអញ្ចឹងមុននឹងឈឺយើងក៏ស្វែងយល់សិនទៅឬមកឈឺហើយក៏កាន់តែស្វែងយល់ទៀតណាបាទអញ្ចឹងលំពេងណានឹងទីតាំងលំពេងគឺជាសរីរាង្គមួយនៅខាងក្រោយក្រពះអាហ្នឹងនៅពីក្រោយក្រពះណាយើងមើលពីមុខទៅបើយើងមើលពីមុខទៅបើវាវាទីតាំងវានៅក្រោយក្រពះផ្នែកខាងលើខាងឆ្វេងនៃពោះបាទបងបងប្អូនស្ដាប់ទៅនៅក្រោយក្រពះតែផ្នែកខាងលើហើយខាងឆ្វេងនៃពោះឃើញទេបាទនេះសំណុំពោះហ្នឹងប៉ុន្តែយើងវាប៉ែកនៅខាងឆ្វេងដែរបាទហើយផ្នែកខាងលើមិនមែនយើងខាងឆ្វេងកណ្ដាលឬក៏ខាងឆ្វេងក្រោមឯខាងឆ្វេងខាងលើតែវានៅក្រោយក្រពះណាអានឹងអញ្ចឹងបងប្អូនអាចនឹងសម័យទៅឃើញហ่ะវាមានលក្ខណៈដូចអេប៉ុងណាស្គាល់អេប៉ុងទេតុនៗអញ្ចឹងណាវាមានលក្ខណៈស្រដៀងដូចទៅនឹងអេប៉ុងដែលមានប្រវែងពី15ទៅ20សង់ទីម៉ែត្របាទមានប្រវែងពី15ទៅ20សង់ទីម៉ែត្រមានរូបរាងដូចជាលំពេងសំប៉ែតឬក៏ត្រីស្ថិតនៅស្ថានភាពផ្ដេកកាត់ទៅទាំងពោះបាទឃើញទេលំពេងអញ្ចឹងបងបងប្អូនណាវាមាននៅប្រឈរទេវានៅផ្ដេកណានៅផ្ដេកកាត់ទៅទាំងពោះនឹងឯងតែវានៅផ្នែកខាងលើខាងឆ្វេងនៃពោះណាហើយវារូបរាងវារៀងដូចត្រីអញ្ចឹងណាឬក៏រៀងដូចលំពេងសំប៉ែតអញ្ចឹងបាទរៀងអញ្ចឹងរូបរាងវាផ្នែកធំហៅថាក្បាលលំពេងមានទីតាំងឈ្មោះទៅរកចំណុចកណ្ដាលនៃពោះបាទឃើញទេផ្នែកធំហ្នឹងគេហៅថាក្បាលលំពេងហើយហើយមុខវាឈ្មោះទៅកាន់ពោះហ្នឹងឯងមិនបែរទៅខាងទេបែរចូលមកក្នុងពោះមកចំកណ្ដាលពោះនឹងក្បាលរបស់វាអញ្ចឹងវាលាតសន្ធឹងអញ្ចឹងមែនវាកាត់ទៅទឹងអញ្ចឹងមែនប៉ុន្តែក្បាលវាចូលមកពោះ
មិនក្បាលវាចេញទៅក្រៅទេហ្នឹងហៅថាក្បាលណាផ្នែកធំហៅថាក្បាលលំពេងមានទីតាំងឈ្មោះទៅកាន់ចំណុចកណ្ដាលនៃពោះហើយដែលជាចំណុចប្រសពរវាងក្រពះជួបជាផ្នែកជួបជាមួយផ្នែកដំបូងនៃពោះវៀនតូចឃើញទេបាទយើងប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 ្អូនយើងយល់ពីប្រព័ន្ធរំលាយអាហារយើងដែរប្រព័ន្ធរំលាយអាហារយើងវាមានក្រពះអញ្ចឹងតពីក្រពះទៅទៅកាន់ពោះវៀនតូចអញ្ចឹងអាផ្នែកដំបូងហ្នឹងអាផ្នែកដំបូងគេហៅកពោះវៀនក៏បានកពោះវៀនតូចក៏បានឬក៏យើងហៅថាកតុយក្រពះហៅថាអញ្ចឹងក៏បានអញ្ចឹងអាលំពេងហ្នឹងវាឈ្មោះមុខវាឈ្មោះទៅហ្នឹងបាទមុខវាឈ្មោះទៅកន្លែងហ្នឹងណាឈ្មោះទៅកន្លែងផ្នែកតបជាប់ដំបូងពីក្រពះចុះមកអាកតុយក្រពះចុះមកកពោះវៀនតូចហ្នឹងបាទនឹងវាតគ្នាកន្លែងហ្នឹងប្រសពគ្នាកន្លែងហ្នឹងបងបងប្អូនប្រសពគ្នាទៅហ្នឹងផ្នែកធំហៅថាក្បាលលំពេងមានទីតាំងឈ្មោះទៅកាន់ចំណុចកណ្ដាលនៃពោះដែលជាចំណុចប្រសពរវាងក្រពះជួបផ្នែកដំបូងនៃពោះវៀនតូចផ្នែកកណ្ដាលហៅថាកណានឹងតួលំពេងបន្ទាប់មកទៅមានកហើយតួលំពេងហើយផ្នែកខាងក្រោយកតុយផ្នែកខាងក្រោយរួមតូចហ្នឹងហៅថាកតុយលំពេងឃើញទេបាទអញ្ចឹងនេះគឺជាការអត្ថាធិប្បាយរៀបរាប់ពីទ្រង់ទ្រាយរូបរាងរបស់លំពេងឲ្យបងបងប្អូនស្គាល់ឃើញទេឥឡូវយើងមើលរូបបាទឃើញគឺរូបវារៀងអញ្ចឹងណាបងបងមើលរូបវាអញ្ចឹងណាបាទរៀងដូចស្នូលពោតអញ្ចឹងគេថាដូចត្រីឬក៏ដូចស្នូលពោតឬក៏ដាក់ថាដូចលំពេងសំប៉ែតអញ្ចឹងទៅណាអានេះគឺប្រៀបណាបាទហើយក្បាលវារុលចូលទៅកដាលពោះណាយើងមើលរូបមនុស្សណាអានេះក្រពះបាទហើយអានឹងលំពេងហ្នឹងតាមពិតវាបាំងក្រពះបាត់ហើយណាប៉ុន្តែគ្រាន់តែថារូបនេះគេគូដើម្បីឲ្យយើងបានដឹងថាវានៅតាណាបាទវានៅតាណាអញ្ចឹងទៅឃើញទេអញ្ចឹងនឹងហៅថាលំពេងដែលយើងហៅថាប៉ង់គ្រីអាតនោះភាសាបារាំងហៅថាប៉ង់គ្រីអាតណាបើអង់គ្លេសហៅថា pancreas ណា pancreas ប៉ុន្តែយើងមុននឹងចូលជំងឺហ្នឹងយល់ពីលំពេងហ្នឹងសិនបាទឥឡូវយើងយល់ពីលំពេងនិយាយពីមុខងារវាម្ដងថាតើលំពេងហ្នឹងវាធ្វើអីរាល់ថ្ងៃហ្នឹងវាជួយអីណានៅក្នុងរាងកាយយើងហ្នឹងវាស្អាមានមុខងាររបស់វាណាបាទលំពេងមើលមុខងាររបស់វាលំពេងគឺជាសរីរាង្គមួយមានតួនាទីសំខាន់ក្នុងការកែប្រែអាហារដែលយើងទទួលទានឲ្យទៅជាធម្មពលសម្រាប់រាងកាយឃើញទេនឹងមុខងារសំខាន់របស់វានឹងគឺចឹងគឺកែប្រែអាហារមានន័យថារាល់អាហារដែលបងបងប្អូនប្អូនទទួលទានទៅនឹងអ្នកដែលកែអាហារហ្នឹងណាអ្នកដែលកែអាហារហ្នឹងគឺលំពេងនោះឯងដែលរួមចំណែកតាមពិតអ្នកដែលរួមចំណែកក្នុងការកែអាហារវាមានច្រើននៅវាមានមាត់មានក្រពះវាមានពោះវៀនតូចពោះវៀនធំអីចឹងណាប៉ុន្តែពោះវៀនតូចពោះវៀនធំហ្នឹងបើសិនអត់មានលំពេងទេតើរួចឯងណាអញ្ចឹងអត់មានលំពេងតើរួចយ៉ាងណាបងបងប្អូនអាចអញ្ជើញទស្សនាស្វែងយល់ជាមួយខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន EBC បាទអញ្ចឹងឥឡូវយើងមកស្ដាប់មើលថាកែអាហារនឹងរបៀបម៉េចលំពេងគឺជាសរីរាង្គមួយដែលមានតួនាទីសំខាន់នៅក្នុងការកែប្រែអាហារណាដែលទទួលទាននឹងឲ្យទៅជាធម្មពលសម្រាប់រាងកាយមុខងារសំខាន់ពីរយ៉ាងរបស់លំពេងគឺយើងហៅភាសាអង់គ្លេសថា endocrine function ខ
្មែរបកប្រែថាបញ្ចេញអង់ស៊ីមដើម្បីទៅរំលាយអាហារណាអានេះទី1ទី2គេហៅថា endocrine function បញ្ចេញអរម៉ូនលំនឹងជាតិស្ករឃើញទេបាទនឹងតួនាទីរបស់វាអញ្ចឹងដល់បញ្ចេញអង់ស៊ីមទៅរំលាយអាហារហ្នឹងរបៀបម៉េចបញ្ចេញអរម៉ូនទៅនឹងលំនឹងជាតិស្ករហ្នឹងយ៉ាងណាណាប៉ុន្តែបើទោះបីថាវាបញ្ចេញអង់ស៊ីមទៅរំលាយអាហារក៏វាមានតួនាទីកែអាហារឃើញទេអត់ទោះបីវាបញ្ចេញអរម៉ូនទៅនឹងលំនឹងជាតិស្ករក៏វាមានតួនាទីទៅកែអាហារឲ្យទៅជាថាមពលដូចគ្នាបាទអញ្ចឹងឥឡូវខ្ញុំបាទសូមធ្វើការបញ្យលណាតាមរយៈរូបភាពឲ្យបងបងប្អូនបានជ្រាបណាបាទតែពិតខ្ញុំបានបញ្យលរឿងរ៉ាវនៃលំពេងហ្នឹងនៅក្នុងរឿងជំងឺទឹកនោមផ្អែមហ្នឹងម្ដងហើយប៉ុន្តែថ្ងៃនេះក៏សូមធ្វើការបញ្យលឲ្យបានច្បាស់មកសាទៀតដើម្បីឈានទៅរកនិយាយពីជំងឺរលាកលំពេងនេះណាបាទយើងមានមុខងារ2លំពេងមួយយើងមិនហ្នឹងយើងនិយាយថាបញ្ចេញអង់ស៊ីមណាដើម្បីទៅរំលាយអាហារនៅក្នុងលំពេងនេះវាមានកោសិកាមួយចំនួនធំដែលមាននៅតួនាទីបញ្ចេញអង់ស៊ីមណាដល់បញ្ចេញអង់ស៊ីមគេហៅ digestive enzyme ហ្នឹងអង់ស៊ីមទៅរំលាយអាហារអញ្ចឹងនៅក្នុងលំពេងហ្នឹងវាមានកោសិកាអស់ហ្នឹងបញ្ចេញអង់ស៊ីមហ្នឹងចូលទៅក្នុងថង់ទឹកលំពេងហ្នឹងហើយដើម្បីពង្ហូរវាណាមកកាន់ពោះវៀនតូចឃើញទេវាមានរុនវាអញ្ចឹងដើម្បីពង្ហូរវាមកកាន់ពោះវៀនតូចនៅពេលណាដែលយើងទទួលទានអាហារហើយអាហារហ្នឹងវាមានដំណាក់កាលវាដំណាក់កាល1ទៅកាពះបាទកាពះធ្វើការកិនដោយជាមួយនឹងពពុះអាស៊ីតកាពះអីរយៈពេលរាប់ម៉ោងអាច3 4ម៉ោងដែរបងប្អូនមិនតិចខ្លោងទេមិនកន្លះម៉ោងអីចឹងយ៉ាងតិចបំផុត3ម៉ោងយ៉ាងតិចបំផុតនៅក្នុងកាពះយើងហ្នឹងបាទកាពះហ្នឹងធ្វើការកិនហើយបានវារុញបញ្ជូនបន្តមកកាន់កពវៀនតូចនេះអ្នកកពវៀនតូចចឹងណាមកកាន់ពវៀនតូចហ្នឹងអញ្ចឹងពេលដែលវាចេញមកកន្លែងកពវៀនតូចហ្នឹងណារាងកាយចាប់ដើមបញ្ជូនអ្នកដែលទៅរំលាយនោះ2ទី1គឺទឹកប្រមាត់ណាទឹកប្រមាត់ហ្នឹងហូរពីថង់ប្រមាត់មកបាទចូលមកក្នុងពោះវៀនតូចហ្នឹងដើម្បីទៅរំលាយខ្លាញ់ណាទៅរំលាយខ្លាញ់ជាហូរហែហ្នឹងរំលាយផ្សេងៗហ្នឹងប៉ុន្តែមិនមែនមានតែទឹកប្រមាត់ទេវាមានទឹកលំពេងនេះមានទឹកលំពេងដែលត្រូវហូរមកដូចគ្នាបងប្អូនត្រូវហូរមកប្រសពជាមួយនឹងទឹកប្រមាត់ណាចូលមកក្នុងអាផ្លូវបង្ហូរវាទៅសាច់គេហៅថាទៅយោបង្ហូរវាមកហ្នឹងមកលាយជាមួយទឹកប្រមាត់ហ្នឹងដើម្បីទៅរំលាយណាសារជាតិណាទៅរំលាយអាហារដែលវាបញ្ចេញពីកាពះមកនោះណាបាទដើម្បីរំលាយណាពីព្រោះអាហាររបស់យើងបើត្រឹមតែរំលាយដោយកាពះអត់ទាន់ប្រើការបានទេបាទពីព្រោះកន្លែងដែលរំលាយឲ្យម៉ត់ហើយនៅក្នុងការស្រូបចូលហ្នឹងគឺកលែងពវៀនតូចនឹងឯងបើនៅក្នុងកាពះអត់ទាន់ប្រើការបានទេគ្រាន់តែរំលាយមកផ្នែកធំបាទរំលាយមកផ្នែកធំតែមិនទាន់ម៉ត់ល្អទេពីព្រោះអាហ្នឹងតរំលាយឲ្យអស់បានយកទៅប្រើការបានណាព្រោះសារជាតិបំប៉នវាល្អិតណាស់យើងមើលមិនឃើញទេភ្នែកសារជាតិបំប៉នហើយសារជាតិបំប៉នហ្នឹងសម្រាប់ទៅចិញ្ចឹមកោសិកា
ប៉ុន្តែបើសិននៅក្នុងករណីដែលវារំលាយអត់បានល្អិតទេវាចាំអត់កើតទេព្រោះមាត់កោសកាវាតូចឃើញទេកោសកាវាតូចយកមែនតើយើងយកអាហារធំទៅឲ្យវាទទួលទានមិនកើតអញ្ចឹងសរីរាង្គនេះវាអស្ចារ្យបងបងប្រពន្ធវាអស្ចារ្យណាណាក្នុងកលែងពវៀនតូចហ្នឹងជាកលែងរំលាយធំបំផុតនិងយូរបំផុតធំបំផុតនិងយូរបំផុតអញ្ចឹងហើយបានថាការរំលាយនេះវាទទួលបានពីទឹកប្រមាត់ហ្នឹងមួយផ្នែកមកក្នុងពវៀនតូចហ្នឹងក៏ពវៀនតូចហ្នឹងហើយនឹងទឹកលំពេងយើងហៅថាទឹកលំពេងបើភាសាអង់គ្លេសគេហៅថា digestive enzyme ដែលខ្មែរយើងបកប្រែមកថាណាអង់ស៊ីមរំលាយអាហាររបស់លំពេងព្រោះលំពេងហ្នឹងអ្នកបច្ចេញបាទព្រោះកោសិកាលំពេងមួយចំនួនធំហ្នឹងគឺនៅវាមានតួនាទីនៅក្នុងការបច្ចេញអាទឹកលំពេងហ្នឹងណាដើម្បីបញ្ជូនអាទឹកលំពេងវាបច្ចេញចូលក្នុងថង់សិនវាមានថង់វាបច្ចេញទុកក្នុងហ្នឹងណាដល់ពេលមានអាហារមកវាប្រឡែងចេញពីថង់ហ្នឹងហូរចូលតាមទយោហ្នឹងមកប្រសពគ្នាជាមួយនឹងអតិយោបង្ហូរទឹកបំបត្តិមកលេខនេះរំលាយអាហាររបស់យើងហ្នឹងអញ្ចឹងហើយបានតួនាទីរបស់លំពេងគេថាវាជាអ្នកជួយកែអាហារឲ្យទៅជាធម្មពលបាទវាកែហើយដោយសារវារំលាយបើកុំតាវ៉ានវារំលាយវាមិនកែបានគេនេះអាហ្នឹងមួយអាហ្នឹងមួយណាអញ្ចឹងហើយកាលណាយើងមានជំងឺលំពេងវាប៉ះពាល់ប្រព័ន្ធរំលាយអាហារហ្នឹងទៀតបងបងប្អូនណាព្រោះកាលណាមានជំងឺលំពេងវាធ្វើឲ្យអាកោសិកាហ្នឹងវាបញ្ចេញអង់ស៊ីមអត់គ្រប់ទេណែអញ្ចឹងអាហ្នឹងឲ្យយល់ណាឲ្យយល់ពីដំណើរដើមរឿងនៃការរំលាយអាហាររបស់យើងណាបាទហ្នឹងមួយមួយទៀតវាមានក្រុមកោសិកាមួយក្រុមទៀតដែលគេហៅថាក្រុមកោសិកាបញ្ចេញអរម៉ូនដើម្បីទលំនឹងស្គរណាអញ្ចឹងក្រុមកោសិកាដែលបញ្ចេញអរម៉ូនហ្នឹងនេះកោសិកាពណ៌ស្វាយហ្នឹងតែគំនូគូណាបងបងប្អូនឃើញណាវាមានពណ៌ស្វាយនេះក្រុមពណ៌ស្វាយហ្នឹងគេហៅថាislet of Langerhans ណាពួកក្រុមហ្នឹងក្រុមគេហៅថា islet of Langerhans ឬក៏ហៅថា pancreatic islet គេទេបាទក្រុមកោសិកាអ្នកបញ្ចេញអង់ស៊ូលីនអ្នកបញ្ចេញglucagon គេទេអ្នកបញ្ចេញពពកអាមេលីនអ្នកបញ្ចេញពពកសូម៉ាស្តូតាទីនឃើញទេបាទពពកអរម៉ូនហ្នឹងគេហៅអរម៉ូនពពកអរម៉ូនហ្នឹងបញ្ចេញហ្នឹង direct ទៅកាន់ឈាមតែម្ដងតាមសរសៃឈាមវាអត់តាក់ទងមកកាន់រំលាយអាហារទេណាវា direct ទៅកាន់សរសៃឈាមណាដើម្បីនាំអាជាតិស្ករដែលកាពះហើយនឹងពវៀនតូចមិញកែហ្នឹងកែទៅជាធម្មពលកែទៅជាស្ករហ្នឹងពពោះធម្មតាទឹកលំពេងមិញហ្នឹងហើយទឹកប្រមាត់មិញហ្នឹងកែប្រែអាពពោះអាហារហ្នឹងទៅស្ករឲ្យភាកច្រើននោះបាទអញ្ចឹងស្ករហ្នឹងក៏រត់ចូលក្នុងសរសៃឈាមដូចគ្នាណាអោចំណែកលំពេងហ្នឹងក៏បញ្ចេញអង់ស៊ូលីនបញ្ចេញ glucagon អរម៉ូនទាំងអស់ហ្នឹងចូលទៅក្នុងសរសៃឈាមដើម្បីនាំអាស្ករដែលត្រូវបានរំលាយហើយនឹងទៅដុតប្រឆេះនៅក្នុងសាច់ដុំដើម្បីជួយទៅដល់ជំងឺទឹកនោមផ្អែមគេទេបាទអញ្ចឹងហើយបាទនេះជារឿងរ៉ាវខ្លះខ្លះដែលខ្ញុំធ្វើការបកស្រាយពន្យល់ឲ្យបងប្អូនបានជ្រាបថាលំពេងនឹងមានមុខងារ2យ៉ាងគឺមុខងារបញ្ចេញអង់ស៊ីមដើម្បីទៅរំលាយអាហារមានន័យថាបញ្ចេញហ្នឹងគឺចូលទៅក្នុងថង់របស់លំពេងហ្នឹងសិនហើយទុក
ពេលណាដែលត្រូវការវាប្រឡែងចេញពីថង់ហ្នឹងចូលទៅក្នុងពោះវៀនតូចចំណែកអាមុខងារមួយទៀតគេហៅបញ្ចេញអរម៉ូននៅទៅលំនឹងស្តហ្នឹងគឺពពួកអង់សេលីនពពួកគ្លូខាកនហ្នឹងឯងអាហ្នឹងអត់មានចូលក្នុងថង់សិនទេបញ្ចេញផ្ទាល់ទៅកាន់បាទទៅកាន់ឈាមតែម្ដងអញ្ចឹងបានគេមានហៅភាសាអង់គ្លេសថា exocrine function និង endocrine function ណែបាទអញ្ចឹងនឹងពយលលំអិតឲ្យបងប្អូនបានយល់សារជាថ្មីនឹងឲ្យមុខងារលំពេងវាធ្វើការអញ្ចឹងណាហើយយើងសរុបរួមមកថាទោះបីវាបញ្ចេញអង់ស៊ីមទៅរំលាយអាហារក៏ក្នុងនេះដើម្បីកែស្ករកែអាហារទៅជាថាមពលបើទោះបីវាបញ្ចេញអង់សូលីនដើម្បីទៅនាំស្ករទៅដុតប្រឆេះនៅក្នុងសាច់ដុំក៏មានន័យថាវាមានមុខងារកែប្រែអាហារទៅជាថាមពលអញ្ចឹងបានសរុបរួមនៅមុខងាររបស់វាថាលំពេងហ្នឹងហើយដែលជាអ្នកកែប្រែអាហារឲ្យទៅជាធម្មពលណាគ្រាន់តែកែប្រែតាមមុខនីតិផ្សេងផ្សេងគ្នាអញ្ចឹងទៅប៉ុន្តែក្នុងនេះដដែលណាបាទអញ្ចឹងនេះគឺជាមុខងាររំពេងណាបងប្អូនយល់ទៅឥឡូវចូលដល់ជំងឺម្ដងជំងឺរលាកលំពេងនេះបាទជំងឺរលាកលំពេងមិញហ្នឹងយើងនិយាយពីសរីរាង្គលំពេងនៅមុខងារឥឡូវយើងនិយាយពីជំងឺម្ដងអញ្ចឹងហើយបានថាជាទូទៅជំងឺយើងសង្កេតឃើញហើយបងបងប្អូនណាមានអីឈឺហ្នឹងមានលំពេងឈឺលំពេងមានក្រពះឈឺក្រពះមានថ្លើមឈឺថ្លើមនៅមនុស្សយើងគិតអត់ផុតពីជំងឺហ្នឹងទេណាហេតុដូច្នេះហើយបានយើងត្រូវមានចំណេះដឹងពីព្រោះហេតុដែលយើងគិតមិនផុតហ្នឹងបាត់យើងត្រូវមានចំណេះដឹងបើយើងអត់មានចំណេះដឹងយើងទុបទល់អត់បានយូរព្រោះសរីរាង្គមនុស្សម្នាក់ម្នាក់នោះវាដាច់ខាតទៅដូចឈឺហ្នឹងឯងមុននឹងក្រោយណាបើមិនឈឺនេះឈឺនោះណាហេតុដូច្នេះបាត់យើងត្រូវមានហើយបើយើងអត់មានអាហ្នឹងកាន់តែឈឺហើយទុបទល់អត់បានអាយុវែងទេបាទគេអាយុ8 9 100អីជួនកាលយើងត្រឹមតែ5 40 30អីហ្នឹងដោយសារអីដោយសារយើងវាអត់មានការយល់ដឹងដើម្បីទុបទល់ណាពីព្រោះជំងឺនេះវាមានហើយមានអីឈឺនឹងមានអីឈឺនឹងអាហ្នឹងវាជារឿងធម្មតាបើយើងមិនការពារទេវាកាន់តែឈឺហ៎បាទឥឡូវចូលមកដល់ជំងឺរលាកលំពេងជំងឺរលាកលំពេងគឺជាជំងឺបង្ហាញពីការរលាកហើមនៅនឹងលំពេងនាំឲ្យមានការឈឺចាប់ងុំជាប់រហូតដល់ធ្ងន់ធ្ងរឃើញទេបាទរលាកហើមនៅនឹងលំពេងហ្នឹងតែម្ដងហើយនាំឲ្យមានការឈឺចាប់ងុំជាប់អញ្ចឹងហើយរហូតដល់ឈឺធ្ងន់បណ្ដោយជំងឺរលាកលំពេងអាចមានការច្រឡំជាមួយនឹងជំងឺក្រពះរលាកក្រពះផងដែរដូច្នេះត្រូវធ្វើរោគវិនិច្ឆ័យឲ្យបានត្រឹមត្រូវបន្ទាប់ប៉ុន្តែមានការឈឺប៉ុន្តែការឈឺចាប់ពីជំងឺរលាកលំពេងមានសភាពធ្ងន់ធ្ងរជាងនឹងរាលដាលទៅខ្នងបាទជំងឺហ្នឹងវានិយាយដល់ខ្លីថាវាប្រហាក់ប្រហែលគ្នាជាមួយនឹងជំងឺរលាកក្រពះពីព្រោះក្រពះហើយពោះវៀនហ្នឹងវាក្រពះហើយលំពេងវានៅក្បែរគ្នាគ្រាន់តែមួយនៅពីមុខមួយនៅពីក្រោយបាទក្រពះវានៅពីមុខដល់លំពេងវានៅពីក្រោយហើយចឹងកាលណាវាមានជំងឺរលាកលំពេងហ្នឹងវាស្ដៀងទៅនៅអាជំងឺក្រពះនោះឯងជំងឺរលាកក្រពះនោះឯងបាទអញ្ចឹងនេះគឺជារឿងមួយដែលយើងត្រូវយល់ដែរណាបាទគាត់នៅថារលាកលំពេងវាឈឺខ្លាំងឈឺខ្លាំងហើយរៀលទៅខ្នងរៀលទៅអីទៀតចឹងណាអាហ្នឹង
ចូលដល់រលាកលំពេងហើយហើយបើកាពះវាអត់រៀលទៅខ្នងទេកាពះវានៅមុខអញ្ចឹងវាឈឺនៅមុខនេះទេបាទហើយវាមានសញ្ញាជាច្រើនទៀតដែលបង្ហាញឲ្យយើងដឹងផងដែរមិនមែនថាមានតែប៉ុណ្្នឹងទេណាមានសញ្ញាផ្សេងផ្សេងទៀតណាអញ្ចឹងជំងឺរលាកលំពេងគឺវាជំងឺបង្ហាញពីលំពេងហ្នឹងរលាកហើមហើយឈឺងំជាប់ហើយឈឺឈឺហើយរហូតដល់ឈឺនឹងធ្ងន់បដ ாய் ណាត្រូវចូលទី8ណាសង្គ្រោះព្រោះឈឺខ្លាំងពេកទៅធ្វើមិនបានអញ្ចឹងមនុស្សត្រូវចូលទី8ណាឃើញទេអញ្ចឹងនេះជាជំងឺគេហៅថាជំងឺរលាកលំពេងបាទបាទយើងឃើញហើយរលាកលំពេងអញ្ចឹងណាបាទនេះយើងបង្ហាញហើយម្ដងហើយមិញបងប្អូនណាបាទហ្នឹងគេហៅជំងឺរលាកលំពេងនេះគ្រោះហ่ะគ្រោះវាមកបាត់ជាប់ណាច្រើនកើតឲ្យសោះគ្រោះបាត់ចូលមកណាហ្នឹងច្រើនភាគច្រើនអញ្ចឹងជំងឺហ្នឹងអានេះចាំនិយាយពីមូលហេតុឥឡូវមើលរោគសញ្ញាណាបងប្អូនកើតតែជំងឺរលាកលំពេងហ្នឹងមើលរោគសញ្ញាយើងដឹងហ่ะបាទទី1គឺឈឺចាប់ក្នុងពោះខ្លាំងរៀលដាល់ទៅកាន់ទ្រូងនិងខ្នងបន្ទាប់ពីអាជាពិសេសបន្ទាប់ពីអាហារហើយឃើញទេអានឹងចឹងណាឈឺចាប់ចំណាំមើលទៅឈឺចាប់ក្នុងពោះនឹងខ្លាំងហើយរៀលដាល់ពេញទ្រូងហើយរៀលដាល់ទៅក្រោយខ្នងបាទអានឹងចឹងភាកច្រើនជំងឺរលាករំពេងហ្នឹងគឺបែបចឹងឯងបងប្អូនហើយកាពះហ្នឹងក៏ឈឺប្រហាក់ហែលគ្នាចឹងដែរកាពះហ្នឹងក៏ប៉ុណ្ណឹងវាមិនរៀលទៅខ្នងទេកាពះណាហើយឈឺកាពះវាខុសពីឈឺរលាកលំពេងច្រើនឈឺបុកធ្ងន់បដ ாய் ខ្លាំងបដ ாய் ដំបូងងុំតិចទេណាហើយអាចឈឺធ្ងន់ក្នុងកំឡុងពេល1ថ្ងៃ2ថ្ងៃហ្នឹង2 3ថ្ងៃហ្នឹងក៏អាចថាបានបើរលាកកាពះវាអាចអូសបន្លាយយូរចឹងទៅកាន់ចូលមកទឹកពីទឹកកាន់ខែអីក៏មានដែរអីដល់ពេលលាកលំពេងអត់ដល់កាន់ខែតា2 3ថ្ងៃហ្នឹងធ្ងន់បដ ாய் ណាបាទហើយឈឺដូចបានលើកឡើងអញ្ចឹងឈឺចាប់ក្នុងពោះរៀលដាល់ទៅកាន់ទ្រូងខ្នងហើយខ្លាំងបុតយើងសង្កល់មើលឃើញថាបន្ទាប់ពីអាហារហើយព្រោះហេតុអីបន្ទាប់ពីអាហារហើយវាឈឺមកពីកាលណាអាហារហើយលំពេងវាបញ្ចេញអង់ស៊ីមទៅរំលាយហើយតែកាលណារំលាយវាកាន់តែឈឺហើយពូវិចាល់វាតកតងនឹងចាល់ទឹកលំពេងហ្នឹងផងតែអញ្ចឹងអានឹងយើងស្វែងយល់ពីមូលហេតុទៀតប៉ុន្តែនេះគឺជារោគសញ្ញាអូខេទី2ក្អួតចង្អោក្អួតមិនចេញបាទហើយឈឺហ្នឹងក្អួតទៀតណាបងប្អូនមិនមែនឈឺហ្នឹងអត់ក្អួតទេណាបាទឈឺហ្នឹងក្អួតចង្អោក្អួតអត់ចេញទេបាទក្អួតអត់ចេញបាទថាកាពះឈឺកអាលាកកាពះមិនជាក្អួតប្រមាណទេអាលាកកាពះនោះជាគឺជំងឺកាពះធម្មតាវាអាចនឹងក្អួតណាប៉ុន្តែបើជំងឺអាលាកហ្មងមិនសូវជាក្អួតទេអានេះវាខុសគ្នាបន្តិចអញ្ចឹងដែរបាទមួយទៀតគ្រុនក្តៅហើយបេះដូងដើរញាប់បាទគ្រុនក្តៅបេះដូងដើរញាប់ហ្នឹងវាផ្សំគ្នាណាព្រោះជំងឺហ្នឹងកើតឡើងអញ្ចឹងបាទទី3ទីមួយទៀតគឺហើមពោះមានអារម្មណ៍ឈឺពោះផ្នែកខាងលើហើយហើមពោះតឹងពោះបាទព្រោះវាហើមលំពេងវាហើមលំពេងអញ្ចឹងវាហើមពោះនឹងដែរហ្នឹងវាប៉ះពាល់តគ្នាអញ្ចឹងណាអញ្ចឹងនឹងបងបងប្អូនយល់ទៅតកតងជំងឺរលាកលំពេងមានរោគសញ្ញាអញ្ចឹងបាទសម្ពាធឈាមធ្លាក់ចុះក្រោមស្តង់ដាបាទថយសម្ពាធឈាមមិនឡើងសម្ពាធឈាមទេថយសម្ពាធឈាមបាទនឹងអញ្ចឹងណានឹងរោគសញ្ញាតែបង្ហាញតកតងទៅនឹងកើតមានជំងឺរលាកលំពេងខ្សោយឈាមយ៉ាងថាខ្សោយឈាមបាទមានទឹកដក់ក្នុងពោះហើមពោះនឹងឯង
ណាមានទឹកដក់ក្នុងពោះហើមពោះនឹងឯងអានឹងក៏យូរលាករ៉ាំរ៉ៃយូរអញ្ចឹងណាបើថាលាកបបវាមិនអញ្ចឹងទេប៉ុន្តែគាត់ថាអាឈឺចាប់ដែលបង្ហាញខុសប្រកដីហ្នឹងអានឹងច្រើនជាងគេដែលបង្ហាញដឹងបាទហើយអាមានដក់ទឹកក្នុងពោះហ្នឹងបើសិនឈឺក្នុងរាកលក្ខណៈរ៉ាំរ៉ៃវាអាចទៅអញ្ចឹងដែរបាទអញ្ចឹងនឹងបងបងប្អូនយល់មូលហេតុដែលកើតជំងឺបង្ហាញពីការកើតជំងឺរលាកលំពែងហ្នឹងឈឺចាប់ក្នុងពោះខ្លាំងអញ្ចឹងទៅរៀលដាល់ទៅទ្រូងខ្នងហើយជាពិសេសបន្ទាប់ពីអាហារហើយហ្នឹងអានឹងសញ្ញាដឹងហើយហើយក្អួតចង្អោក្អួតមិនចេញណាគ្រុនក្តៅបេះដូងដើរញាប់នៅមានអារម្មណ៍ហើមពោះអារម្មណ៍ឈឺចាប់ក្នុងពោះផ្នែកខាងលើហ្នឹងបាទសម្ពាធឈាមធ្លាក់ចុះក្រោមស្តង់ដាហើយមានទឹកដក់ក្នុងពោះហើមពោះអីជាដើមឡាក់ហ្នឹងបាទអញ្ចឹងនេះជារោគសញ្ញាណាបងបងប្អូនរោគសញ្ញាតាក់ទងទៅនឹងជំងឺរលាកលំពែងបាទអញ្ចឹងពីមូលហេតុឥឡូវចូលទៅដល់មូលហេតុដែលនាំឲ្យកើតជំងឺរលាកលំពែងហ្នឹងសួរថាកើតឡើងដោយសារកត្តាអីបាទជំងឺរលាកលំពែងអាចបង្កឡើងដោយមូលហេតុដូចខាងក្រោមបាទមូលហេតុណាដូចខាងក្រោមហ្នឹងបាទមូលហេតុទី1ដែលច្រើនកើតជាងគេបើនិយាយទៅច្រើនកើតជាងគេណាគឺដោយសារតែមានគ្រោះប្រមាទជាប់ស្ទះទឹកលំពែងនៅក្នុងប្រព័ន្ធរំលាយអាហារហ្នឹងបាទគ្រោះប្រមាទជាប់ស្ទះទឹកលំពែងក្នុងប្រព័ន្ធរំលាយអាហារហ្នឹងច្រើនអាហ្នឹងមូលហេតុហ្នឹងច្រើនជាងគេបងបងប្អូនណាបាទទី2ដោយសារតែមានបាក់តេរីចូលទៅដល់លំពែងហ្នឹងបង្កការរលាកហ្នឹងក៏មានដែរមានតិចតួចដែរណាហើយទី3ហ្នឹងក៏ផឹកគ្រឿងស្រវឹងជ្រុលពេកណាអញ្ចឹងអាទី1ទី3ហ្នឹងវាអាចជាហេតុខ្លាំងជាងគេក្នុងចំណោមជំងឺរលាកលំពែងភាគច្រើនហ្នឹងច្រើនអាទី1បាទច្រើនទី1អាទី2ហ្នឹងក៏អាចមានអាទី3ហ្នឹងក៏អាចមានប៉ុន្តែច្រើនជាងគេហ្នឹងច្រើនអាទី1ណាហើយគេរកឃើញថាអ្នកផឹកច្រើនហ្នឹងក៏ប្រឈមនឹងរលាកលំពែងដែរបាទនឹងចង់និយាយអញ្ចឹងណាប៉ុន្តែអាកតាទី1នោះគឺកតាធ្ងន់កតាធំជាងគេអញ្ចឹងយើងមើលថាតើកតាទី1យ៉ាងម៉េចនេះភាគច្រើនតាក់ទងទៅនឹងរលាកលំពែងហ្នឹងច្រើនតែមានគ្រោះបាទគ្រោះហ្នឹងគ្រោះពីណាគ្រោះពីទឹកប្រមាត់ហ្នឹងគ្រោះទីពីទឹកប្រមាត់បាទពីថង់ប្រមាត់មកវាហូរមកអញ្ចឹងមកបងបងប្អូនណាអ្នកធម្មតាពេលដែលយើងរំលាយអាហារដូចខ្ញុំពន្យល់ខាងដើមអញ្ចឹងពេលដែលយើងរំលាយអាហារនៅពវៀនតូចនេះបាទគឺទឹកប្រមាត់ត្រូវហូរពីលើមកនេះហូរពីលើមកដល់ចូលមកក្នុងពវៀនតូចដើម្បីរំលាយអាហារមានខ្លាញ់អីជាដើមទឹកប្រមាត់នឹងត្រូវរំលាយហើយមិនមែនគ្រាន់តែមានទឹកប្រមាត់ហ្នឹងទេមានទឹកលំពេងនេះអានេះទៅយោបង្ហូរទឹកលំពេងមកឃើញក៏មកប្រសពជាមួយនឹងថងទឹកប្រមាត់នឹងដូចគ្នាទៅយោថងទឹកប្រមាត់ដូចគ្នាអញ្ចឹងពេលណាដែលយើងមានគ្រោះវាធ្លាក់មកពេលហ្នឹងគឺវាស្ទះបាទស្ទះអាទឹកលំពេងហ្នឹងស្ទះទឹកលំពេងហ្នឹងវាចាល់ទឹកលំពេងហ្នឹងថយក្រោយវិញហើយធម្មតាអាពពួកទឹកលំពេងនេះគេហៅថា digestive enzyme enzymeណាយើងហៅភាសាបារាំងថាអង់ស៊ីមរំលាយអាហារយើងហៅអញ្ចឹងណា
អញ្ចឹងកាលណាវាស្ទះវាចាល់អាទឹកលំពេងហ្នឹងថយបាទថយមកក្រោយមកព្រោះវាអត់ប្រមុខបានហើយធម្មតាកាលណាយើងហូបអាហារចូលទៅនៅវាមានការផ្ដល់សញ្ញាទៅឲ្យគូក្បាលគូក្បាលបានបញ្ជាមកឲ្យលំពេងនេះបញ្ជូនទឹកប្រមាត់ហ្នឹងមកដោយអូតូក៏ទឹកលំពេងហ្នឹងមកអូតូម៉ាទិកប៉ុន្តែដល់ពេលវាស្ទះវាមានបញ្ចេញមករួចណាឬក៏អាចមករួចខ្លះអីចឹងទៅណាហើយនៅពេលដែលវាចេញមកច្រើនវាចាល់ត្រឡប់ថយក្រោយកាលណាចាល់ទៅអាទឹកលំពេងហ្នឹងវាមិនទៅរំលាយអាហារណាវាទៅរំលាយអាសាច់លំពេងហ្នឹងវិញបង្កឲ្យមានការរលាកឃើញទេអាហ្នឹងជាមូលហេតុធំជាងគេមូលហេតុធំជាងគេណាដែលជាកត្តាបង្កឲ្យមានការរលាកលំពេងហ្នឹងណាប៉ុន្តែមានមូលហេតុខ្លះទៀតវាមិនមែនចាល់ទេគឺដោយសារតែគ្រឿងសង្វឹងច្រើនណាគ្រឿងសង្វឹងវាជោគជាប់ពេកវាហូរតាមឈាមចូលទៅក្នុងទៅដសៃឈាមរបស់លំពេងហ្នឹងវាទៅបង្កការរលាកណាព្រោះកន្លែងហ្នឹងវាងាយនឹងរលាកណាងាយនឹងរលាកណាគេហៅ sensitive កន្លែងហ្នឹងបាទអញ្ចឹងអាហ្នឹងក៏ដោយសារតែជាតិសូរ៉ាហ្នឹងដែរដែលនាំឲ្យរលាកហ្នឹងអោមួយផ្នែកទៀតហ្នឹងគឺវាតកតងបាក់តេរីវាចូលតាមឈាមទៅណាវាចូលតាមឈាមទៅដូចគ្នាទៅបកការរលាកអញ្ចឹងហើយការរលាកលំពេងនេះវាអាចបណ្ដាលមកពីកត្តា3ទី1គឺតកតងនឹងគ្រោះដែលស្ទះនៅកន្លែងដែលប្រសពគ្នារវាងហូរទឹកប្រមាត់ថងហូរបង្ហូរទឹកប្រមាត់និងថងបង្ហូរទឹកលំពេងណាវាស្ទះគ្នាទៅដែរអញ្ចឹងអង់ស៊ីមហ្នឹងវាហូរទៅបានច្រើនវាចាល់ថយក្រោយទៅរលាកហើយទី2វាអាចកើតឡើងដោយសារបាក់តេរីណាចូលទៅដល់លំពេងទី3វាអាចកើតឡើងដោយសារតែគ្រឿងសង្វឹងអញ្ចឹងការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រគេរកឃើញមានកត្តា3ហ្នឹងជាមូលហេតុដែលនាំឲ្យរលាកលំពេងហ្នឹងគឺខ្លាំងជាងគេមូលហេតុហ្នឹងឯងណាបាទអញ្ចឹងបងប្អូនបងប្អូនយល់ពីមូលហេតុអស់ហ្នឹងណាយល់ពីមូលហេតុអស់ហ្នឹងដែលនាំឲ្យមានការរលាកលំពេងណាបាទអញ្ចឹងសំណួរសួរថាតើជំងឺរលាកលំពេងនេះកើតឡើងដោយសារអីដោយសារកត្តាទាំង3ណាកត្តាទាំង3ហ្នឹងដោយសារមានគ្រោះគ្រោះហ្នឹងគ្រោះប្រមាត់ហ្នឹងឯងណាគ្រោះប្រមាត់ហ្នឹងឯងអត់មានគ្រោះចម្រង់នោមព្រោះអត់មានពាក់ព័ន្ធគ្នាទេណាគ្រោះប្រមាត់បាទដែលធ្វើឲ្យស្ទះទឹកលំពេងហ្នឹងវាហូរមកស្ទះហើយទី2អាចមានការរលាកដោយបាក់តេរីចូលហើយទី3អាចរលាកដោយសារផឹកគ្រឿងសង្វឹងច្រើនជ្រុលបាទមានលុបរូបលក្ខណៈបែបហ្នឹងសំណួរសួរថាតើជំងឺរលាកលំពេងធ្ងន់ធ្ងរដែរទេបាទចម្លើយថា4នៅក្នុងចំណោម5ករណីជំងឺរលាកលំពេងអាចជាសះស្បើយវិញលឿនមិនបង្កបញ្ហាគ្រោះថ្នាក់នោះទេប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏មាន1នៅក្នុងចំណោម5ករណីអាចបង្កឲ្យមានបញ្ហាធ្ងន់ធ្ងរស្មុគស្មាញបង្កឲ្យមានគ្រោះថ្នាក់ដល់ជីវិតបានគឺសរីរាង្គជាច្រើនមិនដំណើរការបានល្អនាំឲ្យមានកត្តាគ្រោះថ្នាក់ខ្ពស់បាទភាគច្រើនចង់និយាយថាមើលយើងអាចមើលប្រមាណមើល5ករណីមាន4ករណីជាវិញលឿនបាទអានឹងជំងឺលាកលំពេងប៉ុន្តែមានករណីខ្លះវាស្មុគស្មាញក៏ពិបាកដែរហើយអាចធ្ងន់ធ្ងរអានឹងវាស៊ីសងយើងវាមានជំងឺបន្តទៀតអីចឹងទៅឧទាហរណ៍ថាមានរលាកលំពេងផងមានជំងឺស្អីផងណា4 10មុខតែឯងចឹងទៅអានឹងវាធម្មតាវាអាចរងគ្រោះហើយបាទប្រព័ន្ធការពារយើងវាធ្លាក់ផងប្រព័ន្ធផ្សះយើងក៏ខ្សោយផងណាធម្មតាមានការរលាកផ្សេងផ្សេង
អ្នកដែលផ្សះហ្នឹងគឺរាងកាយប៉ុន្តែដល់រាងកាយយើងវាបាត់បង់កម្លាំងផ្សះវាធ្វើមិនបានជាលឿនអានេះជារឿងទូទៅហើយអញ្ចឹងហើយបានថាមានករណីខ្លះក៏អាចមានបញ្ហាគ្រោះថ្នាក់ដែររឿងលលាក់លលាក់លំពេងហ្នឹងប៉ុន្តែការភាកច្រើនមិនសូវទេបាទនឹងចម្លើយទៅកាន់បងបងប្អូនបានជ្រាបសំណួរសួរថាអាចគ្រោះថ្នាក់ទេបាទមាន4ករណីក្នុងចំណោម5មិនអីទេហើយមានមួយករណីអាចណាបាទសំណួរសួរមួយទៀតថាតើជំងឺរលាកលំពេងអាចជាក្នុងរយៈពេលប៉ុន្មានបាទជំងឺរលាកលំពេងហ្នឹងអាចជានៅក្នុងរយៈពេលប្រមាណណាប្រមាណថ្ងៃប្រមាណខែទៅ 80% នៃជំងឺរលាកលំពេងការរលាកបើមិនជាសះស្បើយទាំងស្រុងក៏ធូរស្រាលច្រើនក្នុងរយៈពេល1ទៅ2សប្តាហ៍បាទ1ទៅ2សប្តាហ៍ណាបាទនេះថាវា1ទៅ2សប្តាហ៍ហ្នឹងគឺថាវាជាវិញហើយណាអានឹងបើបញ្ជាក៏ធូរច្រើនដែរអានេះចង់និយាយយ៉ាងហ្នឹងមានករណី 80% ហ่ะបាទមានតិចតួចដែលវាបន្តយូរជាងហ្នឹងណាអញ្ចឹងមាន 80% នៃជំងឺរលាកលំពេងការឈាការរលាកបើបញ្ជាសះស្បើយទាំងស្រុងក៏ធូរស្រាលច្រើនក្នុងរយៈពេល1ទៅ2សប្តាហ៍ប៉ុន្តែក៏មានករណីតិចតួចដែលអាចមានបញ្ហាធ្ងន់ធ្ងររហូតដល់ត្រូវដេកពេទ្យរយៈពេលយូរណាបាទអញ្ចឹងនឹងបងបងប្អូនយល់ទៅហើយសំខាន់បំផុតយើងធ្វើម៉េចឲ្យមានកម្លាំងផ្សះក្នុងរាងកាយនឹងខ្លាំងអានឹងបាត់ឆាប់ជាសរុបរួមទៅកម្លាំងផ្សះខ្លាំងបាត់ឆាប់ជាណាបាទហើយកម្លាំងផ្សះនឹងមិនមែនផ្សះពីឱសថទេណាកម្លាំងផ្សះរបស់រាងកាយណាអានឹងបាត់ឆាប់ជាជាងនឹងបាទឥឡូវចូលទៅដល់របៀបព្យាបាលសំណួរសួរថាតើជំងឺរលាកលំពេងនឹងត្រូវព្យាបាលរបៀបម៉េចធ្វើម៉េចឲ្យឆាប់ជាឬក៏ធ្វើម៉េចព្យាបាលឲ្យត្រូវគោលដៅបាទរបៀបព្យាបាលជំងឺរលាកលំពេងយើងត្រូវមានវិធានការ2វិធានការទី1គឺត្រូវព្យាបាលដោយប្រើថ្នាំពេទ្យបាទគឺដាច់ខាតមកត្រូវប្រើអានឹងអត់ចោលបានទេណាទី2មិនមែនប្រើថ្នាំពេទ្យនឹងគ្រប់គ្រាន់ទេត្រូវតែប្រើប្រាស់ផលិតផលដើម្បីបង្កើនកម្លាំងផ្សះណាឲ្យឆាប់ជានឹងឯងនឹងគោលដៅរបស់យើងដែលត្រូវធ្វើគឺចំណុចទី2ហ្នឹងអារឿងចំណុចទី2ហ្នឹងគឺយើងត្រូវប្រើឲ្យថ្នាំពេទ្យនោះជាទូទៅពេញបំផុតទេព្រោះវាឈឺណាប៉ុន្តែអាការជួយឲ្យផ្សះវិញលឿនគឺដូចខ្ញុំបានលើកឡើងអញ្ចឹងអ្នកមិនជាហ្នឹងភាកច្រើនមកពីកម្លាំងផ្សះគាត់ខ្សោយមកពីគាត់ហ្នឹងមានជំងឺហ្នឹងច្រើនពេកណាអញ្ចឹងបានច្រើនតែមិនជានោះឯងណាហើយគាត់ខ្សោយផងគាត់កម្លាំងផ្សះគាត់ឧបមាថាគេកម្លាំងផ្សះរបស់គេនៅល្អ 100% ឬក៏ 90% ឬក៏ 80% ហើយកម្លាំងផ្សះរបស់គាត់ធ្លាក់នៅសល់ត្រឹម 20% អីទៅជួយផ្សះមិនបានមូលហេតុហ្នឹងហើយដែលយើងត្រូវប្រើកត្តាទី2នេះដែលជាកត្តាចាំបាច់បំផុតហើយមិនចាំបាច់ថាមនុស្សដែលក្រជាហ្នឹងទេសូម្បីតែលៀកលំពេងឆាប់ជាហ្នឹងក៏គេត្រូវប្រើដែរដើម្បីឲ្យកាន់តែឆាប់ជាទៀតឲ្យវាសុខភាពទៀតនឹងបងនិយាយដល់ខ្លីណាបាទអញ្ចឹងនឹងចំណុចទី1យើងត្រូវប្រើឱសថកតាដែលចាំបាច់ប្រើឱសថនេះដើម្បីអីដើម្បីកុំឲ្យឈឺនឹងឯងទេបាទពីព្រោះកាលណាលៀកវាឈឺហើយអាចជំងឺលៀកលំពេងឈឺខ្លាំងណាបងបងប្អូនឈឺអត់អាចទៅធ្វើការងារបានទេឈឺធ្ងន់ណាស់តើដាក់ថ្នាំខ្លះថ្នាំហ្នឹងដាក់អត់តាន់ហ្នឹងដាក់អាថ្នាំចាក់ទៀតដើម្បីកុំឲ្យឈឺពេកណាគេអាចប្រើពពួកថ្នាំចាក់ណាទុកបំបត្តិនៃការឈឺចាប់នឹងមិនតែប្រើនេះទេណានេះជាស្រ័យផងនេះលេខលំពេងបាទអសអង្គលេខទៅដាក់
តលើកឡើងមកបាទបើមិនអញ្ចឹងទេវាអត់ងាយជាទេអញ្ចឹងបានគេត្រូវប្រើទ្រាំបានទេអញ្ចឹងត្រូវប្រើសុទ្ធនោះគឺក្នុងបំណងអញ្ចឹងបំណងដើម្បីកុំឲ្យឈឺតែប៉ុណ្្នឹងឯងបាទហើយដល់ឲ្យយើងឈប់ឈឺហើយវាត្រូវមានការផ្សះព្រោះឆ្នាំខ្លះដាក់ទៅវាស្ពឹកទៅវាលែងឈឺប៉ុន្តែការលាកនៅទេអត់ទាន់ជាទេហើយការលាកនៅអញ្ចឹងបើសិនឲ្យវាអស់ចំហាយឥទ្ធិពលរបស់អសុទ្ធដើម្បីកុំឲ្យឈឺហ្នឹងចាប់ដើមឈឺទៀតហើយអសុទ្ធហ្នឹងអាចគ្រប់គ្រងបានមួយថ្ងៃអញ្ចឹងទៅកុំឲ្យឈឺដល់ចូលថ្ងៃទី2ឈឺទៀតហ្នឹងហេតុអីមកឈឺទៀតពីព្រោះកម្លាំងលាកវានៅវាឈប់ឈឺហ្មងលុះត្រាតែអាការលាកហ្នឹងវាជាសះស្បើយអាហ្នឹងបានវាអន់វាឈប់ឈឺណែវាឈប់ឈឺហ្នឹងគឺឈប់បន្តិចអញ្ចឹងទៅណែតែបើយើងប្រើត្រឹមតែអសុទ្ធប៉ុណ្្នឹងទេពេលខ្លះវាអត់ជាទេវាបាត់អស់អំណាចឆ្នាំហ្នឹងគឺឈឺទៀតហើយឆ្នាំហ្នឹងអំណាចវាបានមួយថ្ងៃអីចឹងទៅណែចាក់កដោយលេបកដោយហ្នឹងបានមួយថ្ងៃឈឺពេកត្រូវចាក់ឬក៏លេបហ៎ដាក់សេរ៉ូមហ៎ដាក់សេរ៉ូមមានឆ្នាំផ្សាក់ឆ្នាំប្រឆាំងកលៀកនៅក្នុងដឹងប៉ុន្តែដល់ពេលអស់ពីអំណាចសេរ៉ូមហ្នឹងទៅក៏ឈឺមកទៀតក៏មានដែរអញ្ចឹងហើយបានថាជំងឺហ្នឹងវាអត់ទាន់ជាទេវានៅតែរលាកដដែលណាដូច្នេះអ្វីដែលយើងត្រូវធ្វើដូចខ្ញុំបានលើកឡើងអញ្ចឹងថាតាមពិតអាការរលាកអស់ហ្នឹងមិនថារឿងលំពេងមិនថារឿងជំងឺរលាកផ្សេងៗទេគឺរាងកាយយើងសុខសាន្តដែលជាអ្នកផ្សះព្រោះមនុស្សយើងមានកម្លាំងផ្សះល្អណាបងបងប្អូនណាកម្លាំងផ្សះពីធម្មជាតិមនុស្សយើងម្នាក់ហ្នឹងណាប៉ុន្តែមូលហេតុដែលវាអត់ជាដោយសារវាបាត់បង់សមត្ថភាពផ្សះពីធម្មជាតិនឹងខ្លាំងពេកវាមិនមែនបាត់បង់តិចតួចឯណាកម្លាំង 100% អីខ្លះគេបាត់បង់ត្រឹម 5% នៅសល់ 95% ខ្លះបាត់បង់ 10% នៅសល់ 90% 80% 70% ប៉ុន្តែនៅពេលដែលកម្លាំងផ្សះវាធ្លាក់យកតែមែនតើណាកម្លាំងផ្សះរបស់ធម្មជាតិនៃរាងកាយយើងណាវាធ្លាក់រហូតដល់នៅសល់តែ 20% អានឹងលែងជាឆ្នាំអីក៏អត់ជាដែរពីព្រោះកម្លាំងផ្សះនោះធ្លាក់ពេកអញ្ចឹងហើយបានអ្វីដែលជាគោលដៅនៃការដោះស្រាយបញ្ហាជំងឺរលាកលំពេងក្តីជំងឺរលាកផ្សេងក្តីហ្នឹងគឺថាយើងត្រូវប្រើប្រាស់ផលិតផលអស់ហ្នឹងគោលបំណងរបស់យើងគឺដើម្បីធ្វើយ៉ាងណាបង្កើនកម្លាំងផ្សះរបស់រាងកាយហ្នឹងឲ្យខ្លាំងឡើងវិញអញ្ចឹងផលិតផលដែលគួរប្រើហ្នឹងមានស្ពីរូលីណាម៉ាកាហ្នឹងបងប្អូនណាអាហ្នឹងបំពន់កោសិកាឲ្យខ្លាំងបាទបំពន់កោសិកាឲ្យខ្លាំងណាស្ពីរូលីណាម៉ាកាហ្នឹងហើយមានអាអ៊ីស្ទើស៊ីនេះជាបែបបត់វីតាមីន C ប្រឆាំងកលៀកខ្លាំងហើយនឹងទឹកក្លោរ៉ូហ្វីលនេះដើម្បីលាងសម្អាតជាតិពុលផងពង្រឹងប្រព័ន្ធការពារផងជួយកម្លាំងផ្សះហ្នឹងកាន់តែខ្លាំងផងណាអាហ្នឹងអាក្លោរ៉ូហ្វីលហ្នឹងសូម្បីតែលាកខាងក្រៅតបៅអីហ្នឹងក៏គេចាក់លាបបាត់ដែរផឹកខាងក្នុងអីហ្នឹងអញ្ចឹងហ្នឹងសិនតែជួយហើយចំណែកអា ELG6 នេះទឹកដោះគោដំបូងនេះវាកាន់តែជំរុញឲ្យឆាប់ជាទៀតពង្រឹងប្រព័ន្ធការពាររាងកាយហ្នឹងកាន់តែខ្លាំងទៀតឃើញទេអញ្ចឹងផលិតផលទាំង4មុខនេះគុំគ្នាណាគុំគ្នាដើម្បីឲ្យជំងឺហ្នឹងឆាប់ជាហើយបងបងប្អូនព្យាបាលដោយប្រើឱសថយ៉ាងម៉េចព្យាបាលទៅប៉ុន្តែដាច់ខាត់ត្រូវតែយកផលិតផលទៅប្រើជាមួយដើម្បីពង្រឹងសមត្ថភាពរាងកាយហ្នឹងឲ្យមានកម្លាំងផ្សះនឹងខ្លាំងកាលណាសមត្ថភាពរាងកាយហ្នឹងមានកម្លាំងផ្សះខ្លាំងហើយណាវិជាដោយខ្លួនឯងអាជំងឺហ្នឹងណាអញ្ចឹងហើយបានថាគេត្រូវការជំនួយជាមួយផលិតផលអស់នេះជាដាច់ខាត
បាទបងបងប្អូនចាំបាច់ត្រូវប្រើណាកាលណាមានជំងឺហើយខ្ញុំបាទមានបទពិសោធន៍នៅក្នុងការដោះស្រាយជំងឺរលាកលំពេងអូដែលនៅខាងក្រៅនោះព្យាបាលមិនជាណាបាទគាត់បានមកប្រើទៅតែមួយឈុតពីរឈុតជាបាទណាហើយគាត់ឈឺកាន់ខែណារ៉ាំរៃណាអ្នកខ្លះមួយខែអ្នកខ្លះចូល2ខែអត់ជាទេដល់ដាក់ផលិតផលទៅជាបដ ாய் ណាអញ្ចឹងហើយបានថានេះគឺជារឿងមួយដែលបងបងប្អូនគួរស្វែងយល់ឲ្យស៊ីជម្រៅដូចខ្ញុំបានលើកឡើងតដែលអញ្ចឹងថាអសុទ្ធគេប្រើដើម្បីកុំឲ្យឈឺបាទប្រើកុំឲ្យឈឺប្រើដើម្បីសម្លាប់បាក់តេរីបាទព្រោះជួនកាលវាមានបាក់តេរីឲ្យចូលទៅចុះប្រើទៅវាសម្លាប់បាក់តេរីដែលបកកការរលាកហ្នឹងហើយបើមានណាបាទហើយប៉ុន្តែអាបាក់តេរីវាស្លាប់ប៉ុន្តែអារលាកវានៅអារលាកកន្លងមករលាកពីមុនពីមកពីមុនមកវានៅវាអត់ជាណាអញ្ចឹងអ្នកដែលផ្សះអារលាកហ្នឹងគឺរាងកាយយើងហ្នឹងទេអញ្ចឹងដល់ផលិតផលនេះប្រើដើម្បីទៅជំរុញបង្កើនណាឲ្យរាងកាយហ្នឹងវាផ្សះលឿនណាអាហ្នឹងមកឆាប់ជាអញ្ចឹងបាននៅក្នុងការដោះស្រាយត្រូវអនុវត្តគោលការណ៍ពីរហ្នឹងណាបងបងប្អូនយល់ពីជំងឺរលាកលំពេងណាហើយក៏យើងត្រូវតមចំណីអាហារក៏យើងត្រូវតមចំណីអាហារមួយចំនួនដែរជាមួយនឹងជំងឺរលាកលំពេងណាហាមហូបអាហាររឹងអាហារមិនងាយរលាយណាព្រោះជំងឺហ្នឹងវាពាក់ព័ន្ធទៅនឹងប្រព័ន្ធរំលាយអាហារណោះអង់ស៊ីមរំលាយអាហារណោះវាខ្វះហ្នឹងអញ្ចឹងយើងមិនអាចទទួលទានអាហារណារឹងរឹងបានទេណាអាហារហ្នឹងក៏មិនឲ្យទទួលទានច្រើនដែរដំបូងដំបូងហ្នឹងណាហូបបបរហូបអីទៅបានណាបបមណាហាមហូបអាហារផ្អាប់មីនំចុកនំប៉័ងហាមហូបអាហារហិលម្ទេសម្រេចអីយ៉ាងណាហាមអាហារកែច្នៃជាច្រើនទៀតណាគ្រឿងកំប៉ុងគ្រឿងអីហ្នឹងក៏ហាមដែរហ្នឹងនិយាយទៅមិនហូបអីបានតែជំងឺនេះហើយជាពិសេសអាហារខ្លាញ់ក៏អត់អាចហូបបានដែរណាអញ្ចឹងមានដំណំទាំងចំណុចប្រហែលចំណុចហ្នឹងដែលគួរតមនិយាយទៅទៅហូបបានទៅបបអីហ្នឹងអាហារណាដែលមានលក្ខណៈទឹកអីហ្នឹងអញ្ចឹងហើយបានយើងត្រូវប្រើប្រាស់ផលិតផលដើម្បីជួយជំនួយព្រោះនៅក្នុងអាហារវាមានសារធាតុចិញ្ចឹមហើយបើសិនជាយើងវាអត់មានសារធាតុចិញ្ចឹមវាធ្វើឲ្យកម្លាំងផ្សះហ្នឹងមិនកើតណាអញ្ចឹងបានយើងត្រូវប្រើប្រាស់ផលិតផលជំនួយហ្នឹងហើយម្យ៉ាងយើងសម្គាល់មើលអ្នកដែលឈឺលំពេងហ្នឹងហូបមិនបានទេហូបអួតហូបអួតហ្នឹងបាទហូបមិនសូវបានច្រើនទេនឹងពេលធ្វើទុកខ្លាំងហូបលែងកើតបដៅណាអញ្ចឹងយើងត្រូវជំនួយណាជំនួយណាពីអាហាររបស់យើងផលិតផលនេះដើម្បីជួយណាបើសិនបងបងប្អូនកើតជំងឺរលាកលំពេងហ្នឹងអាចតំណាក់តំណងមកបាទខ្ញុំបាទជំនឿជឿជាក់ព្រោះបទពិសោធន៍ព្យាបាលជំងឺរលាកលំពេងនេះច្រើនហើយបាទអញ្ចឹងសូមអរគុណសម្រាប់ការទស្សនានៅខ្សែវីដេអូមួយនេះហើយកុំភ្លេចជួយ Share តតគ្នាហើយបើសិនបងបងប្អូនមានជំងឺតាក់ទងទៅនឹងជំងឺរលាកលំពេងហ្នឹងអាចតាក់ទងមកលេខទូរស័ព្ទហ្នឹងមានឬតាម Page តាម YouTube អីមាននៅក្នុងហ្នឹងជាពិសេស Page ណាគុំតាម YouTube តាម YouTube គាត់តែមើលទៅបើតាក់ទងមកទូរស័ព្ទព្រោះ YouTube ពេលខ្លះអាចបានឆ្លើយទេនៅក្នុងហ្នឹងបាទអញ្ចឹងសូមអរគុណសម្រាប់ប្រធានបទមួយនេះហើយជួបគ្នានៅប្រធានបទក្រោយៗទៀតបាទ